ឥឡូវវាការយល់ច្រឡំច្រើនណាស់ខ្លះថាបោះយួនខ្លះថាបោះថៃខ្ញុំថាថៃណាក៏ដោយមកអាចារ្យយាយយូនេះហ៎ខ្ញុំមើលថៃហៅខ្ញុំថាលោកគ្រូធំកាលពីសម័យសម្ដេចឪគេហៅខ្ញុំអាក្មេងពៀនវាំង អាក្មេងពៀនវាំង ក្មេងពៀនវាំងក្មេងមានទោស អូបាទបាទ មិនមែនទេចាស់ចាស់ទៅផ្ទះគាត់ចំអន់ខ្ញុំកាត់ក្នុង1ម៉ោងកាលពីមុនណា120រូបចៅ 120រូប អឺ វ៉ាវ មិនទាន់មានទឹកដៃដូចតានិយាយចេះហ្នឹង អូ ហើយសិស្សខ្ញុំនឹងទៅកំងនៅណាកាវើលនេះចិត្តនឹង មេមេដៃមាសតាណោះ ណាមានដៃមាស អឺ ខ្សែប្រសិទ្ធខ្សែប្រសិទ្ធ សេះបាសិត ខ្សែប្រសិទ្ធខ្ញុំ ខ្សែបាសិទ្ធ គាត់សាក់ខ្សែ អូគាត់មេដៃមាសខាងស្មូន លេខ1ហើយ លេខ1តាណោះ ហ្នឹងហើយមានដៃមាសហើយ ប៉ុន្តែលោកតាអត់ទៅប្រឡងទៅអីលោកតាលាក់មុខចឹងហ្មង អត់ទេខ្ញុំហួសអាយុហើយចៅ អូតែសិស្សលោកតា ខ្ញុំមិនទៅចង់អូគេប្រឡងតើគេប្រឡងនៅអូស្ត្រាលី ប្រឡងអូស្ត្រាលី បាទ បងប្អូនសិស្សលោកតា ហ្នឹង អឺសិស្សលោកតាដៃគេហៅលោកតាដៃពេជ្រសិស្ស ហ្នឹង គាត់ទៅប្រឡងប្រឡងស្មូនចឹងដែរគេហៅស្មូននេះ មហូបគ្រឿងមហូបគ្រឿងស្មូនហ្នឹងវាធ្វើពីសត្វពីអីមាននំអីផ្កាភ្ញីអីសម្រាប់តាំងអ្នកមហាសិទ្ធិធំធំអីហ្នឹងនៅណាកាវើល វ៉ា បាទ វ ហ្នឹងហើយតែខ្ញុំខ្ញុំអត់ចេញទេខ្ញុំឈប់ហើយ ឈប់ហើយលោកតា ទុក ណោះ ឲ្យក្មេងក្រោយហ្នឹងវាសាងស្នាដៃទៀត លោកតាបច្ចុប្បន្នប្រហែលហើយ ខ្ញុំ អាយុណា 60ជាងទៅចែគាត់ ហុកជាងហើយនៅដើរស្មូនហើយទាំងក្តៅទាំងអីចឹងទៅលោកតាអានេះដោយសារការស្រឡាញ់ឬយ៉ាងម៉េច ស្រឡាញ់ស្រឡាញ់ជីវិតខ្ញុំនេះខ្ញុំមិនអស់សង្ឃឹមទេខ្ញុំ អូ សូនដីរហូតមកសូនស្ករនេះបើបារាំងវាឃើញខ្ញុំទៅថាมันមានពីរទេវាដើរអូស្ត្រាលីវាមកជួបខ្ញុំណាមានអ្នកគូគំនូ បាទបាទ ណាកាងវាថាខ្ញុំលែងចង់ឃើញប្រទេសណាទៀតហើយទោះចិនក៏វាខ្លាចដែរវាថាមិនដែលឃើញពីណាកាត់តាកប៉ោងតាអីហុងកុងកាត់នាគហុងស៊ុយនាគកាត់ថាអ្នកគូអូអាស័យខ្លាច អូ ឃើញខ្ញុំកាត់នាគខ្លាចបាទ វ៉ាវ ហ្នឹងហើយខ្ញុំ អញ្ចឹង កាត់ ចុះមុនហ្នឹង នាគ ខ្ញុំឃើញជនជាតិបរទេសពីរម្នាក់មកឈរមើលលោកតា វាមក នឹង វាហៅ ក៏គាត់ ខ្ញុំទៅ ក៏គាត់ទិញដែរ ទិញវាមិនទិញទេប៉ុន្តែវាហៅខ្ញុំទៅខ្ញុំអត់ទៅ ហៅទៅណាវិញលោកតា វាហៅទៅផ្ទះវាមិនដឹងវាមានកិច្ចការអីដែរខ្ញុំវារវល់វាចង់តំណាក់តំណងកិច្ចការរកស៊ីអីមួយយ៉ាងម៉េចយើងអត់ដឹងដែរ អូ ប៉ុន្តែគាត់ខ្ញុំឆ្លើយបដិសេធ អញ្ចឹងមិនជនជាតិបរទេសមកហៅលោកតា បាទ ដើម្បីទៅ បាទ អូបងប្អូន ខ្ញុំអត់ អឺចាំមើលខ្ញុំដាក់នៅក្នុងវីដេអូជនជាតិបរទេសពីរនាក់ដែលមកជួបលោកតាហៅលោកតាទៅទៅផ្ទះគាត់អត់ដឹងថាហៅទៅអីទេ ខ្ញុំ មិនដឹងថាហៅទៅតំណតំណងការងាររកស៊ីអីឬក៏ ហ្នឹង ដោយសារឃើញស្នាដៃលោកតាល្អអញ្ចឹងណា ប្រហែលជាអញ្ចឹង បាទបាទបាទ ខ្ញុំអត់ឲ្យវារំខានយើងខ្ជិល អូ ហ្នឹងហើយខ្ញុំនិយាយទៅចាស់ហើយយើងវាអ្វីអ្វីយើងខ្លាចបាត់នោះខ្លាចមែនប៉ុន្តែបើវាបាត់វាត្រូវតែបាត់បើមានអ្នកថែយើងមានអ្នកថែហើយឥឡូវនេះមានសង្ឃឹមខ្លះខ្សែពលឺខ្សែប្រសិទ្ធនោះគាត់ថៃបិទតែទឹកដៃមិនដល់យើងមែនប៉ុន្តែបើគាត់សូនទៅជាម្សៅវិញ វ៉ាវ ហ្នឹងណានំណា អញ្ចឹងមកថាគាត់មេដៃមាសប៉ុណ្ណឹងលោកតាថាទឹកដៃអត់តដល់លោកតាទៀត នៅ ចុះលោកតាកម្រិតប៉ុណ្ណាទេអញ្ចឹង តែមិនទាន់ឃើញចឹងតាតាសាលាថាតាអត់និយាយទេ អូ អ្នក បាទបាទ ដែលមើលងាយការងារងាយបំផុតមនុស្សដែលគេ បាទបាទ យល់ដឹង តាបាទ ចឹងណា បាទបាទ មនុស្សដែលយល់ដឹងគេមើលគេដឹង អូ គេយល់គេពិចារណា វ៉ាវ ថានេះប្រភេទនេះវាយ៉ាងនេះ បាទ ដល់យើងនិយាយខ្លួនយើងសំដៅលើថាមានតែអញអញ្ចឹងតាអត់ចេះនិយាយ បាទបាទ ចង់បានអីទៅតាតែបើកចំហបើកចំហមិនមែនជើងជើងជើងដីទេបើកដល់លើមេឃទៅអ្នកណាប៉ាកែមកមកចូលមកឲ្យជួបតា ចុះមុនហ្នឹងចេះ បាទ អឺចៅឃើញលោកតាស្មូនស្មូនសេះហ្នឹងនេះអត់ដល់អត់ដល់1នាទីផងហ្នឹង អត់ដល់1នាទី បងប្អូនគាត់គាត់អាចធ្វើជារូបមនុស្សបានរូបសត្វអីក៏បានដែរហើយមិញគាត់ធ្វើសេះមិញអត់ដល់1នាទីទេប្រហែលជាខ្ទង់40សេកុងឯងគឺលឿនខ្លាំងមែនតើបង នេះបាននេះអ្នកចេះ បាទបាទអញ្ចឹងគឺខ្លាំងមែនអញ្ចឹង នេះមើលនេះមើលមើលយល់ណា បាទបាទ ដឹងនេះស្មានដឹងនាទីណា បាទ ខ្ញុំកាត់ក្នុង1ម៉ោងកាលពីមុនណា120រូបចៅ 120រូប អឺ វ៉ាវពិតជាអ្នកខ្លាំងអ្នកលាក់មុខបែរ ហ្នឹងហើយខ្ញុំអត់ទេ បាទលោកតាបាន 1ម៉ោង120ចង់ស្មើម៉ាស៊ីនលើសម៉ាស៊ីននេះចៅ វ៉ាវបងប្អូននេះគឺជាស្នាដៃរបស់លោកតាហើយគាត់ធ្វើមិញគឺលឿនខ្លាំងមែនតើហើយគាត់សារងឹតប្រហែលម៉ោងប្រហែលជាខ្ទង់5ជាងអញ្ចឹងគាត់មើលអត់សូវឃើញទេប៉ុន្តែគាត់ធ្វើបានលឿនហើយស្អាតខ្លាំងនេះបងប្អូនហើយនេះគឺស្ករស្ករនេះអាចញ៉ាំបានណាហ្នឹងហើយអាចញ៉ាំបានតែបើអត់ចង់ញ៉ាំទុកជាអនុស្សាវរីយ៍ក៏បានដែរ បាទ អាចបានចន្លោះ4 5ខែគឺនៅដូចដើមដដែល ហើយបើឃើញខ្ញុំ អ្នកចង់បានថាឥឡូវខ្ញុំចង់បានប្លែក បាទបាន អីដែលពិបាកជាងគេចៅនិយាយមករនឹកឲ្យហើយទៅ អូ កុំឲ្យថាខ្ញុំនិយាយហ្នឹងតាងចេះអាហ្នឹងបានគាត់និយាយអាហ្នឹងចៅឯងដើរទៅឲ្យទៅនាំគ្នាខ្សឹបគ្នាធ្វើអី បាទបាទបាទឥឡូវចេះលោកតាអឺចៅកំងរូបចៅមួយប៉ុន្តែអត់យកឥឡូវទេ អ่า អាចស្អែកឬខាងស្អែកព្រោះឥឡូវងឹតហើយ ហឹម អញ្ចឹងចៅកំងឲ្យលោកតាអឺស្មូនរូបចៅណា ហឹម បោះចៅឲ្យចៅកំងទុកហ្នឹងហើយអាចស្អែកក៏បានខាងស្អែកក៏បានឬក៏ចប់អុំទូកក៏បានដែរព្រោះថ្ងៃហ្នឹងលោកតាហត់ហើយដូចរាប់រយរូបថ្ងៃហ្នឹងលោកតាលក់នេះដល់អញ្ចឹងដូចរឿងហត់ខ្លាំងហើយមើលទៅ វាអញ្ចឹង ឥឡូវចេះសុំដេកលោកតាមួយដេកលោកតា លេខខ្ញុំ088អឺ088 87 54 438 បាទបាទបាទ ហ្នឹងលេខផ្ទាល់ខ្លួនរបស់តាឯហ្នឹង បាទបាទលោកតាបាទ ហ្នឹងហើយ បាទអញ្ចឹងបងប្អូនដែលចង់ឲ្យលោកតាស្មូនរូបឬក៏ចង់ តាទៅឥឡូវហ្នឹងតា អឺអឺចង់ចង់ឃើញចង់ឲ្យលោកតាស្មូនរូបបែបម៉េចទោះបីជារូបតខ្លួនក៏ដោយរូបអឺគូសង្សារភរិយាមិត្តភក្តិអីហ្នឹងគឺលោកតាអាចស្មូនបានទាំងអស់មនុស្សគឺដឹងមនុស្សសេះដឹងសេះខ្លាដឹងខ្លាតោដឹងតោបានទាំងអស់លហសនាលោកតាគឺលោកតាដៃពេជ្រ ហ្នឹង បាទលោកតាដៃពេជ្រហើយសិស្សរបស់គាត់ប្រឡងជាប់មេដាយមាសទូទាំងប្រទេសហើយសិស្សរបស់គាត់រហូតមានទៅដល់នៅអូស្ត្រាលីតើខ្លាំងមែនតើប៉ុន្តែដល់លោកគ្រូគាត់ខ្ញុំហៅថាលោកគ្រូតាណាបាទលោកគ្រូតាគាត់ធ្វើសាមញ្ញធម្មតាទៅតាមអ្វីដែលគាត់អាចធ្វើទៅបានអញ្ចឹងទៅការការស្រឡាញ់ណានេះគឺជាការស្រឡាញ់អលតាជាចុងក្រោយលោកតាមានពាក្យពេចន៍អីនិយាយទៅខាត់បងប្អូនយើងហ៎ព្រោះនេះជារបស់ខ្មែរហើយជាអ្វីដែលលោកតាខំប្រឹងដូចជាចូលជិត60ឆ្នាំលោកតា បាទបាទ បាទលោកតាចេះតាំងអាយុប៉ុន្មាន ខ្ញុំពីមុនបើនិយាយប្រវត្តិវែងទៅកាលពីសម័យសម្ដេចឪគេហៅខ្ញុំអាក្មេងពៀនវាំង អាក្មេងពៀនវាំង ក្មេងពៀនវាំងក្មេងមានទោស អូបាទបាទ មិនមែនទេចាស់ចាស់ទៅផ្ទះគាត់ចំអន់ អូបាទលោកតាបាទ បាទ បាទ ពីសម័យតាំងតុកខ្ញុំសូនដីជាគោជាក្របីណាចៅឯងមិនដែលទេសម័យចៅឯងអត់មានទេ បាទបាទលោកតាបាទបាទ បាទសម័យខ្ញុំមានគេហៅថាទេពកោសលគេរើសតាំងពីនៅកម្មាឋាននោះម៉េះ បាទលោកតាបាទបាទ ដល់ពេលខ្ញុំលេងដីសូនដីសូនអីចឹងវាស្អាតលើសគេក្នុងចំណោមក្មេង បាទបាទ ដល់ប្រឡងទូទាំងប្រទេសទៅខ្ញុំជាប់ អូ បាទខ្ញុំជាប់តាំងពីនៅអាយុ8 9ឆ្នាំហ៎ បាទ ជាប់ បាទ ខាងហ្នឹងខាងផ្នែកសូនហ្នឹងស្មូន បាទ ហ្នឹង តាបាទបាទ ហ្នឹងតែចាស់ចាស់ក៏ ចឹង ខ្លាចដែរ តាំងពី8 9ឆ្នាំមកដល់ហ្នឹងចូល អោ ជិត60ឆ្នាំលោកតាចឹង វានោះហើយខ្ញុំឡើងបើថានិយាយពីរឿងឆ្អែតឆ្អែតដូចម៉ាយប៉ុន្តែយើងមិនអាចឆ្អែតបានទេហេតុអីជាតិសាសន៍យើងមានតម្លៃណាស់បើសិនជាយ៉ាងណាមិញចិត្តដែលយើងចង់បានចង់បានឲ្យកូនខ្មែរចេះដឹងបានឃើញបានយល់ព្រោះឥឡូវវាការយល់ច្រឡំច្រើនណាស់ខ្លះថាបោះយួនខ្លះថាបោះថៃខ្ញុំថាថៃណាក៏ដោយមកអាចារ្យយ៉ៃយូនេះហ៎ខ្ញុំមើលថៃហៅខ្ញុំថាលោកគ្រូធំអាចារ្យយ៉ៃហ្នឹងគ្រូធំ អូអញ្ចឹងមានគេច្រឡំថាបោះយួនឬបោះថៃទៀត អកុំកុំកុំមកជួបខ្ញុំបានឯងកវីក្បាលដូចកែ បាទតាបា យ៉ាង ទបាទ ហ្នឹងហើយជួបខ្ញុំសិនកុំអួតថៃក៏ដោយយួនក៏ដោយហ្នឹងហើយជួបខ្ញុំសិនបានភ្លឺភ្នែកចែកអញឃើញមេឃខ្ពស់ប៉ុណ្ណាហើយនោះតែតាំងអត់ទេអត់ដែរអួតទេចៅបើឲ្យចៅកាត់កុំថាតកៅកុំថាកដោកឡាតអីស្អីចៅចៅឯងចៅអញ្ជើញចុះ បាទ ហ្នឹង តា ហើយធ្វើចុះ បាទបាទ ចៅឯងមកចុះមកតាមផ្លូវណារួចមកមួយតាម អូ មក អញ្ចឹងលោកតាសំបីតែថៃសំបីតែយួនក៏ហៅលោកតាថាលោកគ្រូធំដែរ ហ្នឹងហើយ វ៉ាវបងប្អូនអានេះសម្ដីលោកតាសម្ដី ហ្នឹងសម្ដី គាត់ណា អាចារ្យយ៉ៃនៅនេះហ្នឹងហើយ អូខេបាទបាទអញ្ចឹងឥឡូវចៅមានតែប៉ុណ្្នឹង តែ អរគុណ បីខ្ញុំនិយាយទៅអូនឯងផ្សាយទៅថៃវាឃើញវាទៅគ្រូធំឥឡូវគាត់ចាស់ម៉េះសអស់ស្កក់សក់ស្កូវអស់វា4 20ឆ្នាំជាងហើយដែលបច្ចៅយូហួរមិនទាន់ស្លាប់ម៉េះតាទៅនោះ បាទបាទ ហើយមិន បាទ គាត់ថាថៃ ផ្លូវទៅផ្ទះ អឺអឺអឺ បាទបាទឥឡូវតា ឥឡូវតា បាទឥឡូវយប់ហើយកុំឲ្យលោករំខានតាអរគុណច្រើនតាបាទបាទអរគុណច្រើនតាបាទបាទបាទបងប្អូន ខំថែអាសាអ្វីជារឿងពិតរបស់របស់តានេះអង្គចា បាទបាទ ជួយរ បាទ ក្សាទុកចៅនឹង បាទ មានកិច្ច ចៅនឹងទុកជាវីដេអូនឹងជាជាឯកសារម្ដង ឯកសារអូខេ បាទអរគុណលោកតាបាទបាទជម្រាបលាតាបាទបាទ បាទទៅចា បាទ